ប្រតិបត្តិជាទីមេត្រីផ្ទោះការចាប់អារម្មណ៍បត្រាព្រះចៅស៊ុលតង់ប្រុយណេយាងរົດហាត់ប្រានកណ្ដាលភ្លៀងនៅបរិវេណសន្តហាគារក្រៅជុំកិច្ចប្រជុំកំពូលអាស៊ានរឿងនេះភ្នំពេញវីដេអូមួយដែលបានបង្ហាញពីសកម្មភាពរបស់ព្រះអង្គម្ចាស់ប្រុយណេអដុលម៉ាតានបត្រារបស់ព្រះចៅស៊ុលតង់ស្ដេចប្រុយណេ យើងរដ្ឋហាត់ប្រានកណ្ដាលភ្លៀងនៅបរិវេណសន្តាគារ Garden City ក្រួយអមព្រះរាជដំណើរជាមួយព្រះបីតាដើម្បីចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពពាន់និងការបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជាក្រួយពីបានឃើញសកម្មភាពនេះហើយមហាជនជាច្រើនជាពិសេសមិត្តនារីនារីបានសរសើរមិនដាក់ពីមុតដល់ព្រះអង្គម្ចាស់រូបនេះ ដោយសារថាទោះបីជារវល់បែបណាក៏មិនផ្លិចរឿងហាត់ប្រាណហើយម្យ៉ាងវិញទៀតមានភ្លៀងថែមទៀតក៏ព្រះអង្គមិនផ្លិចការហាត់ប្រាណដែរសុកចិត្តរត់កាត់ភ្លៀងតែម្ដងចាវីដេអូមួយនេះបានចែករំលែកពេញបណ្ដាញសង្គមល្បីក៏ក្រើកមែនតែនក្រោយពីព្រះបត្រាស្ដេចសុលតង់របស់ប្រុយណេបានយាងហាត់ប្រាណនៅក្នុងបរិវេណសន្តាគារដល់ត្រង់ផ្ទំ ដោយសារខ្លាំងទោះបីជារវល់បែបណាក៏មិនផ្លេចរឿងហាត់ប្រាណដើម្បីសុខភាពដែរយើងឃើញរូបរាងព្រះកាយរបស់ព្រះអង្គគឺថាសាច់ដុំរឹងមាំមែនទែនចា៎អរគុណច្រើនប្រិយមិត្តអ្នកគណីតេតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដើមនៅព័ត៌មានមួយទៀតដែលតេតងទៅនឹងសមាជិកបង្រ្កាបជនជាតិចិននៅម៉ាឡេស៊ីចំនួន6នាក់ករណីបង្ខាំងមនុស្សខុសច្បាប់ចម្រិតតៀប្រាក់15,000ដុល្លារ ខេត្តកោះកុងយោងតាមការចុះផ្សាយរបស់អធិការដ្ឋានកក្បាលក្រុងខេមរៈភូមិនៅថ្ងៃសៅរ៍4ខែកដិកឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី12វិច្ឆិកា2022បានឲ្យដឹងថាក្រមការចងអលបង្ហាញរបស់លោកឧត្តមសេនីយ៍ទោសណងការនគរបាលខេត្តកោះកុងលោករស្មីសណីឯងយុសច័ន្ទវិចັດអធិការនៃអធិការដ្ឋានក្រុងខេមរៈភូមិដឹកនាំកម្លាំងអន្តរាគមន៍ សង្គមការជាមួយកម្លាំងអន្តរការមនៃស្នងការរដ្ឋឋាននគរបាលខេត្តដោយមានការសម្រ ap ស្រួលដោយលោកអេងច័ន្ទភេរាព្រះរាជអាជ្ញារងនៃអិយិកាអមសាឡាដំบูรខេត្តកោះកុងនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022វេលាម៉ោង21:00នាទីបានចុះបង្ក្រាបបទល្មើសចេកស្ដែងករណីបង្ខាំងមនុស្សខុសច្បាប់និងចម្រិតទៀប្រាក់តាមពាក្យបណ្ដឹងរបស់ឈ្មោះអង្គថាន់ឆាយាន ភេទប្រុសអាយុ39ឆ្នាំជនជាតិម៉ាឡេស៊ីបានប្តឹងមកស្ម័តតក្កញថាមានករណីបងខាំងប្រពន្ធរបស់ខ្លួនដែលមានឈ្មោះថាលីលីពីងភេទស្រីអាយុ35ឆ្នាំជនជាតិម៉ាឡេស៊ីដែលជនជាតិចិននិងជនជាតិម៉ាឡេស៊ីបានបងខាំងប្រពន្ធរបស់ខ្លួនតាំងពីថ្ងៃទី31តោឡា2022និងគំរាមទារប្រាក់ចំនួន15,000ដុល្លារ ក្រោយពីបានទៅទួតពេលបណ្ដឹងផ្្លាមសមត្តកិច្ចចោះបងក្រាបបានធ្វើការខ្វាត់ខ្លួននៅចំណុចផ្ទះជួលមួយកន្លែងស្ថិតនៅក្នុងភូមិស្ទឹងវែងសង្កាត់ស្ទឹងវែងក្រុងខេមរៈភូមិន្ទខ្វាត់ខ្លួនជនសង្ស័យបាន6នាក់ដែលមានដូចជាជនជាតិចិនចំនួន4នាក់និងជនជាតិម៉ាឡេស៊ីចំនួន2នាក់ជនសង្ស័យទាំង6នាក់ខាងលើត្រូវបាន ផ្នែកគ្រប់គ្រងជួនបរទេសក្រុងក្នុងផ្នែកនគរបាលយុតិធធម៌ក្រុងក៏សាងសំណុំរឿងបញ្ជូនទៅការិយាល័យជំនាញដើម្បីអនុវត្តនីតិវិធីបន្តដោយឡែកជួនរងគ្រោះដែលមានឈ្មោះថាលីលីពីងភេទស្រីបានប្រកល់ឲ្យការិយាល័យសើបអង្កេតនិងអនុវត្តនីតិវិធីដើម្បីសាកសួរបំភ្លឺ